បន្តការវិនិយោគរបស់ខ្លួនទៅមុខដោយឥតឈប់ឈរតាមរយៈពាណិជ្ជកម្មរបស់ខ្លួនជាក់ស្ដែងទោះជាក្នុងកលៈទេសៈដ៏លំបាកនៃជំងឺរាតត្បាតជំងឺ COVID-19 អស់រយៈពេល7ឆ្នាំនេះក្តីជីបម៉ុងឡែនដែលជាពាណិជ្ជកម្មមួយរបស់ជីបម៉ុងនៅតែបន្តអភិវឌ្ឍទៅតាមការកំណត់និងបន្តពង្រីកគម្រោងរបស់ខ្លួនជាបន្តបន្ទាប់ជីបម៉ុងឡែនជាក្រុមហ៊ុនអភិវឌ្ឍលំនៅឋានដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាឈរជើងយ៉ាងរឹងមាំនិងនាំមកគេជានិច្ចក្នុងការអភិវឌ្ឍលំនៅឋានដែលប្រណិតនិងមានគុណភាពខ្ពស់សម្រាប់អតិថិជនរហូតមកដល់បច្ចុប្បន្នជីបម៉ុងឡែនបានកំពុងអភិវឌ្ឍគម្រោងធំៗរួមមានគម្រោង Landmark 271គម្រោង Landmark 60 ម៉ែត្រ Grand Phnom Penh City Parkland 598 Parkland 50 ម៉ែត្រ Parkland 6A និង Parkland Condo TK មួយវិញទៀតតាមរយៈការប្រតិក្រឡាគ្នានៃបទសម្ព័ន្ធរបស់ក្រុមហ៊ុនជីបម៉ុងធ្វើឲ្យជីបម៉ុង Land និងជីបម៉ុង Retail មានការបដិញ្ញាខ្ពស់ដោយអះអាងថាទីណាមានគម្រោងអភិវឌ្ឍរបស់ជីបម៉ុង Land ទីនោះមានការអភិវឌ្ឍផ្សារទំនើបរបស់ជីបម៉ុង Retail មានខ្ញុំសុជាតាពីកម្មវិធី 60 Buzz